ព័ត៌មានដែលដែលមួយទៀតតកតងទៅនឹងវិស័យមីនវិញម្ដងចាស់កាលពីថ្ងៃទី2ខែមករាឆ្នាំ2023ម្សិលមិញនេះគឺអាជ្ញាធរមីនបានប្រគល់នៅសម្ភារៈបោសសម្អាតមីនជូនទៅដល់កងទ័ពជើងគោកនិងបញ្ជាការដ្ឋានអង្គរដែលមានវត្តមានរបស់អាដាមទេសរដ្ឋមន្ត្រីលេខធុចអនុប្រធានទី1អាជ្ញាធរមីនគឺបានអញ្ជើញនៅក្នុងកម្មវិធីនេះបានប្រគល់នៅសម្ភារៈបោសសម្អាតមីនជូនទៅដល់បញ្ជាការដ្ឋានកងវិស្វកម្មកងទ័ពជើងគោកនិងបញ្ជាការដ្ឋានអង្គរៈរួមមានម៉ាស៊ីនរាវមីនចំនួន160គីតចំនួន160អាវការពារចំនួន40និងឧបករណ៍គ្រឿងបំទុះចំនួន85សរុបជាថវិកានោះគឺមានចំនួន 785,125 ដុល្លារអាមេរិកនៅក្នុងឱកាសនោះអាយដាមទេស្រដ្ឋមន្ត្រីបន្តថាបច្ចុប្បន្នជឿបានថ្លែងអំណរគុណនិងវិតម្លៃខ្ពស់ចំពោះកងតបជើងគោកនិងបញ្ជាការដ្ឋានអង្គរៈដែលបានខិតខំប្រឹងប្រែងលះបង់និងពលីគ្រប់បែបយ៉ាងចូលរួមការពារសន្តិភាពនិងជាតិមាតុភូមិជាពិសេសគឺការពារសុខសវត្ថិភាពជូនសម្ដេចតេជោនិងសម្ដេចកតេប្រមណ្ឌិតព្រមទាំងក្រុមគ្រួសាររបស់សម្ដេចទាំងទ្វេហើយអាដាមទេស្រដ្ឋមន្ត្រីបានបន្តទៀតថាបច្ចុប្បន្ននេះកងទ័ពជើងគោកគឺមិនត្រឹមតែការពារបរណភាពទឹកដីនិងការពារសន្តិភាពប៉ុណ្ណោះទេថែមទាំងបានទទួលនូវការហ្វឹកហ្វឺនជំនាញបំពាក់នៅសម្ភារៈនិងចូលរួមដល់ការងារបោសសម្អាតមីនមនុស្សធម៌ផងដែរហើយថ្មីៗនេះគឺបានចូលរួមធ្វើការបោសសម្អាតមីននៅក្នុងគម្រោងសម្ដេចតេជោសម្រាប់សកម្មភាពមីនផ្ដាល់ដីសវត្ថិភាពបង្កើតស្នាមញញឹមប្រកបដោយជំនាញហើយសម្ភារៈដែលប្រគល់ជូននៅក្នុងថ្ងៃម្សិលមិញនេះគឺកងទ័ពជើងគោកនឹងយកទៅប្រើប្រាស់នៅក្នុងគោលដៅពន្លឿនការងារបោសសម្អាតមីនដើម្បីឈានទៅសម្រេចបាននៅទស្សនវិស័យរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីឆ្ពោះទៅរកកម្ពុជាគ្មានមីនក្នុងឆ្នាំ2025ហើយសម្ភារៈបោសសម្អាតមីនដែលអាជ្ញាធរមីនប្រគល់ជូនបញ្ជាការដ្ឋានកងវិស្វកម្មកងទ័ពជើងគោកនិងបញ្ជាការដ្ឋានអង្គរៈនោះរួមមានបញ្ជាការដ្ឋានកងវិស្វកម្មកងទ័ពជើងគោកទទួលបានម៉ាស៊ីនរាវមីនចំនួន150គីតចំនួន150អាវការពារចំនួន40និងឧបករណ៍គ្រឿងបំទុះចំនួន85សរុបជាថវិកាចំនួន 745,775 ដុល្លារអាមេរិកនិងបញ្ជាការដ្ឋានអង្គរៈទទួលបានម៉ាស៊ីនរាវមីនចំនួន10និងគីតចំនួន10សរុបជាថវិកានោះចំនួន39,775ដុល្លារអាមេរិកនេះគឺជាការផ្ដល់ជូននៅសម្ភារៈបោសសម្អាតមីនជូនទៅដល់ផ្នែកដែលពាក់ព័ន្ធដែលតម្រូវនៅក្នុងការប្រើប្រាស់ដើម្បីធ្វើសកម្មភាពដោះមីនហើយចូលរួមនៅក្នុងការអនុវត្តទៅលើគម្រោងរបស់សម្ដេចតេជោដែលយើងបានមើលឃើញថាជាសកម្មភាពមីនផ្ដល់ដីសុវត្ថិភាពបង្កើតស្នាមញញឹមប្រកបដោយជំនាញអរគុណទូរទស្សនិកជនជាទីមេត្រីនៅក្នុងវគ្គនេះពីកម្មវិធីយើងខ្ញុំសូមសម្រាប់បន្តិចសិននៅវគ្គក្រោយនឹងមានព័ត៌មានមួយចំនួនរួមទាំងព្រឹត្តិការណ៍អន្តរជាតិថ្មីៗជូនអស់លោកអ្នកនាងទស្សនាបន្តបាទ